ជំរាបសួរបាទបងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងបានត្រង់បាក់សីប្រយុទ្ធរំដួលស្វាយរៀងកន្លងមកបងប្អូនណាបាទណាបងប្អូនបាទថ្ងៃនេះខ្ញុំធ្វើវីដេអូថ្មីបាទអានេះលើស្ទៀវបន្តិចបងប្អូនបាទដាក់ចិត្តបដាបដាហ៊ានដោយមន់ណាបងប្អូនបាទទៅបញ្ចូលទឹកចំនេះបងប្អូនណាបាទគីឡូ30គុតបងប្អូនបាទដៃមូលជាងផ្លែដូងទៀតអានេះដៃ11គ្រាប់បងប្អូនបាទមិនមែន10គ្រាប់បាទដៃមួយដុំស្អាតបងប្អូនអើយប្រភេទមន់ដុំអានេះ បាទប្រភេទបាឡាយស៊ីវជំផនអានេះបងប្អូនណាបាទរោមកកដាញ់កំពុងតែបំពេញរោមបងប្អូនបាទស្រឡាញ់ចូលចិត្តអីទៅអ្នកតំណងមកបានបងប្អូនអានេះធ្វើបាក៏បានទុកជុលក៏បានដែរបងប្អូនមកបញ្ជាក់ជុតបញ្ជាក់ជូនមកបងប្អូនណាអឺហ៊ានឲ្យមន់ហ្នឹងបងប្អូនបាទវាចាប់ផ្ដើមហ៊ានហើយបើយើងទៅចូលទឹកចិញ្ចឹមបងប្អូនណាបាទហ្នឹងហើយហើយគីឡូរបស់វាឥឡូវហ្នឹងវា30គុតត្មងបាទដៃវិញបងប្អូនណា ដៃវិញលែងនិយាយបងប្អូនអើយ11គ្រាប់អានេះមិនមែន10គ្រាប់ទេបាទប្រភេទតាន់ណាហ្នឹងតាន់ផ្លែបងប្អូនជើងកាអំពៅបងប្អូនបាទពកសបុលមេអំបៅមកនេះចាំបាន31បងប្អូនណាបាទពេញវាយត្មងបាទភ្ជុំបាទពេញវាយភ្ជុំតែម្ដងបាទបុនភ្ជុំបងប្អូនបាទបងប្អូនយើងចង់បានឥឡូវលក់ធូរថ្លៃបងប្អូនថែពេញហើយអាហ្នឹងរៀងគិតតម្លៃតាមហ្នឹងបងប្អូនបាទ ហ្នឹងហើយអរគុណបងប្អូនយើងស្រឡាញ់ចូលចិត្តតំណាក់តំណបានតាម Telegram 088 43 40 888ហ្នឹងបងប្អូនបាទសម្រាប់លេខបើក Telegram បងប្អូនបាទស្រឡាញ់ចូលចិត្តអីតំណាក់តំណមកបានបងប្អូនណាបាទសម្រាប់តម្លៃនិងព័ត៌មានផ្សេងៗបាទមួយគ្រាប់នេះវាអេមស្នេហ៍ដែរម្ដងបងប្អូនបាទហ្នឹងហើយស្អាតបងប្អូនអរគុណបងប្អូនបាទគ្រប់លាបាទជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នា។